ឆាតៅហ៊ូសណ្តែកបណ្ដោះនេះបងប្អូនគឺយើងឆាទឹករៀងខាប់ខាប់អញ្ចឹងមកនិយាយពីថាវាចាប់ជាតិគ្នាម៉េះជាមួយនឹងសាច់រីឯបន្លែវិញហ្នឹងក៏មានជាតិផ្អែមឆ្ងាញ់ទៀតចំពោះការធ្វើហ្នឹងណាគឺអត់មានអីពិបាកទេដោយសារតែគ្រឿងក្រៅគឺមានតិចតួចមែនតែនរីឯផ្នែកសាច់វិញណាបងប្អូនឲ្យដាក់តាមចំណង់ចំណូលចិត្តបានណាសម្រាប់ខ្ញុំប្រើសាច់ជ្រូកផងថ្លើមកលៀនហើយនិងបកាចូលបន្តិចទៀតចំពោះគ្រឿងក្នុងបងប្អូនចង់ធ្វើឲ្យឆ្ងាញ់កុំឲ្យធុំក្លិនណាបងប្អូនគួរតែស្រុះទឹកក្តៅចោលនៅខាងក្រៅប្រហែលជា2នាទីចោលសិនទៅដើម្បីពេលដែលយើងយកមកដាក់ឆាអញ្ចឹងស្និតញ៉ាំឲ្យក្លិនវាអត់មានទៀតចំពោះការឆារបស់ខ្ញុំគឺយើងឆាជាមួយនឹងគ្រឿងក្រៅមានដូចជាទឹកប្រេងខ្យងទឹកស៊ីអ៊ីវសម្រាប់ឆាម្សៅស៊ុបស្ករប៊ីចេងហើយបន្តមកទៀតចុងក្រោយគេកុំភ្លេចឲ្យសោះគឺម្រេចនឹងឯងគឺយើងដាក់ជាមួយនឹងម្រេចកាន់តែច្រើនគឺធ្វើឲ្យឆារបស់យើងពេលដែលឆាឆ្អិនទៅរសជាតិកាន់តែឈ្ងុយហើយញ៉ាំឆ្ងាញ់ទៀតសម្រាប់ឆាមួយមុខនេះខ្ញុំចំណាយពេលធ្វើនឹងត្រឹមតែ15នាទីទេគឺយើងឆាបានញ៉ាំក្តៅក្តៅហើយចំពោះវីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំធ្វើបែបនេះខ្លីៗទេបងប្អូនដោយសារតែមួយមុខនេះខ្ញុំគិតថាបងប្អូនភាគច្រើនណាប្រកាសជាចេះធ្វើគ្រាន់តែថាការចែករំលែកនេះចង់ឲ្យបងប្អូនខ្លះកុំឲ្យគាត់ពិបាករនៅក្នុងការធ្វើម្ហូបណាព្រោះអីនៅពេលខ្លះដូចជាខ្ញុំផ្ទាល់តែម្ដងដើរផ្សារសឹងតែ4ទៅ5ត្រឡប់អីដើរមកវិញអត់ដឹងថាធ្វើអីញ៉ាំទេតែបើសិនជាអ្នកផ្ទះគាត់កំងថាអូនអើយបងចង់ញ៉ាំអានេះអីចឹងទៅគឺងាយស្រួលដើរទៅដល់គឺយើងទិញកន្លែងដែលយើងចង់ទិញនឹងហ្មងណាបងប្អូន។